សូមជម្រាបថាគាត់លេងគ្រឿងញៀនតែថ្ងៃគាត់ទទួលខួយអញ្ចឹងណានៅកន្លែងទីសាធារណៈអញ្ចឹងសូមជម្រាបបានហើយអញ្ចឹងណាណាគ្រឿងញៀនលើហើយមើលមិនកញ្ចប់ផតអាគ្រឿងញៀនឲ្យចាប់ចាប់លើកាន់កាន់ខ្លួនឯងអានមកណៃចៃមើលអស់ក្នុងកតាបងមេកែមើលកែកែមើលអរកែនេះកែមើលកែវាមាននេះអត់អរបានដាសុំលុយគេបាន 80,000 សុំបានយកលុយទិញឆ្នាំឈក់ឥឡូវចាប់ពីពេលនេះទៅឈប់ឈក់ទៀតហើយហើយសុំងាយថ្ងៃបានប៉ុន្មាន 80,000 ហ្នឹងហើយយកទៅទិញគ្រឿងញៀនបាទហើយទិញមកអស់ប៉ុន្មានគ្រឿងញៀនហ្នឹងទិញឲ្យ 20,000 20,000 បាទ